សម័យកាលនេះអ្នកណាប្រឹងអ្នកនឹងបានឲ្យតែអ្នកជាមនុស្សសញ្ញាបូកតិចឬច្រើនជីវិតអ្នកនឹងធូរធារល្អប្រសើរមនុស្សសញ្ញាបូកគេចំណាយពេលវេលាលើរឿងណាដែលកើតលេខបូកដល់ជីវភាពរបស់ពួកគេមនុស្សមានផ្នត់គំនិតសញ្ញាបូកគេអត់សូនសានច្រើនទេ ការងារណាក៏ដោយឲ្យតែកើតជាចំណូលលេខបូកដល់ជីវភាពរបស់គេ ពួកគេនឹងចំណាយពេលវេលាធ្វើវាភ្លាមដោយអត់មានរុញរាទេ មនុស្សចម្ពោះនេះគឺអត់ចេះខ្មាស់អៀនទេហើយក៏អត់ចេះសូនសាញដែរឃើញអ្នកខ្លះធ្វើដល់តារាល្បី ធ្វើដល់ការងារតំណែងធំធំ តែនៅឆ្លៀតលក់អនឡាញលក់ដូរតាមផ្លូវហើយមនុស្សចម្ពោះនេះគឺចង់មានចង់បានមែនតើហើយពួកគេមិនសូវជាខ្វះខាតខ្វះមុខខ្វះក្រោយនោះទេដោយសារតែការខិតខំប្រឹងប្រែងនិងការចំណាយពេលវេលាចំគោលដៅទៅលើអ្វីដែលពួកគេចង់បាន។